បញ្ហារថយន្តកែច្នៃនៅតែជាកត្តាប្រឈមដែលជាចំណែកនៅក្នុងការបង្កគ្រោះថ្នាក់ចរាចរណ៍តាមដងផ្លូវខណៈសម្ដេចសខេងបានរិះគន់ក្រសួងសាធារណការចំចំថាមិនដោះស្រាយរឿងរថយន្តកែច្នៃនេះបានក្រសួងសាធារណការដូចធ្វើអានឹងដូចមិនបែកសោះករណីនឹងធ្វើមិនបែកហើយខ្ញុំចង់ថាលោកដៃនឹងធ្វើហ្មងប៉ុន្តែវារំលោភសិទ្ធិអញ្ចឹងថាខ្ញុំធ្វើខ្ញុំធ្វើបាត់ឡើងមានអីបើថាកែច្នៃវាមិនល្អនឹងបិទអានឹងចោលហើយសមាសខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានរិះគន់ក្រសួងសាធារណការនិងដឹកជញ្ជូនថាមិនអាចដោះស្រាយបញ្ហារថយន្តកែច្នៃឲ្យមានប្រសិទ្ធភាពបានខណៈរថយន្តកែច្នៃនេះនៅតែបន្តធ្វើចរាចរណ៍ហើយជាកត្តាមួយដែលធ្វើឲ្យមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងរៀងរាល់ថ្ងៃលើដងផ្លូវថ្លែងនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ពានដែកបាឡេនិងអគារសិក្សានៅឯខេត្តបាត់ដំបងកាលពីពេលកន្លងទៅថ្មីៗនេះសម័យសខេងបានលើកឡើងថាឡានកែច្នៃក្រសួងសាធារណការនិងដឹកជញ្ជូនដូចធ្វើរឿងនេះមិនបែកសោះករណីនឹងធ្វើមិនបែកសម្ដេចបន្តថាសម្ដេចចង់លោកដៃធ្វើរឿងនឹងតែវារំលោភសិទ្ធិបើសម្ដេចធ្វើធ្វើបានឥឡូវនឹងឡានកែច្នៃអានឹងក្រសួងសាធារណការដូចធ្វើអានឹងដូចមិនបែកសោះករណីនឹងធ្វើមិនបែកហើយខ្ញុំចង់ថាលោកដៃនឹងធ្វើហ្មងប៉ុន្តែវារំលោភសិទ្ធិអញ្ចឹងថាបើខ្ញុំធ្វើខ្ញុំធ្វើបាត់ឡើងមានអីបើថាកែច្នៃវាមិនល្អនឹងបិទអានឹងចោលហើយបិទចោលហើយព្រោះវាគ្រោះថ្នាក់គ្រោះថ្នាក់យើងលើកទៅចិត្តការកែច្នៃក៏ប៉ុន្តែបើណែឯងកែច្នៃដើម្បីគ្រាន់តែគ្រោះថ្នាក់ដែរកែច្នៃទៅអីកែច្នៃទៅអីតែខ្ញុំមកគាត់លើកយោបល់អញ្ចឹងបានប៉ុន្តែខ្ញុំអត់មានសិទ្ធិសញ្ញាបិទគេទេឧបត្ថម្ភធំដោយផាមកាហ្វេមានទីតាំងនៅមុខមន្ទីរពេទ្យកាឡាម៉ែត The La Chicken រសជាតិដើមពីកោះតៃវ៉ាន់មានតែមួយឆ្ងាញ់ជាប់ចិត្ត Solar and GPS Technology Cambodia យកចិត្តទុកដាក់បំផុតលើយានយន្តរបស់លោកអ្នក Legend Cape Resort បទពិសោធន៍ថ្មីនៃការស្នាក់នៅជាមួយធម្មជាតិសហការឧបត្ថម្ភដោយក្រុមហ៊ុនដឹកជញ្ជូន Prestar Logistics ផ្ដល់សេវាកម្មដឹកជញ្ជូនជាតិអន្តរជាតិនិងជើងសាកលប្រកបដោយវិជ្ជាជីវៈខ្ពស់ព្រមទាំងទំនុកចិត្តនាំមកគេនៅកម្ពុជាប៉ែនថ្មី Royal Dentist ទំនុកចិត្តគុណភាពនិងស្នាមញញឹមមានទីតាំងនៅផ្សារទូពង្រខណ្ឌពោធិ៍សែនជ័យក្រុមហ៊ុន Vitigro នាំចូលផ្ដាច់មុខនៅថ្នាំកម្ចាត់ស្មៅម៉ាក់តារាងឯកទេសកម្ចាត់ស្មៅក្នុងចំការនិងស្មៅទីវាលក្តារចុចវៃឆ្លាតជា keyboard ដែលងាយស្រួលប្រើប្រាស់និងវាអក្សរខ្មែរបានលឿនជាងគេបំផុតក្តារចុចឆ្លាតវៃអាចដោនឡូតបានដោយឥតគិតថ្លៃក្នុងប្រព័ន្ធប្រតិបត្តិការ iOS និង Android ដោយ NPU